ណ្ណាល័យតាក់ទងទៅនឹងសិស្សវិទ្យាល័យសុខាផូលីទទួលបានការអប់រំនិងការយល់ដឹងអំពីសុវត្ថិភាពចំណីអាហាររបស់មន្ត្រីកម្មគនត្រូលចាក់ខាត់កំពង់ស្ពឺក្រុមការងារសាខាកម្មគនត្រូលខាត់កំពង់ស្ពឺសហការជាមួយនឹងមន្ត្រីពាណិជ្ជកម្មខេត្តបានចុះទៅចាក់វិទ្យាល័យសុខាផូលីដើម្បីអប់រំទៅដល់បងប្អូនសិស្សានុសិស្សឲ្យស្វែងយល់អំពីសុខភាពចំណីអាហារដើម្បីសុខភាពមុននិងជ្រើសរើសយកផលិតផលម្ហូបអាហារណាមួយយកមកបរិភោគមន្ត្រីកម្មគនត្រូលបានចុះទៅដល់សាលានិងបានលើកឡើងថាដើម្បីថែរក្សាសុខភាពនិងអនាម័យរួមទាំងគុណភាពយើងគួរតែស្វែងយល់ឲ្យបានត្រឹមត្រូវអំពីផលិតផលសម្ភារៈដែលមានគុណភាពគឺត្រូវតែមានឈ្មោះអាសយដ្ឋានអ្នកទទួលខុសត្រូវទៅលើការផលិតផលចំណងការផលិតប្រភេទនៅថ្ងៃផុតកំណត់រួមទាំងសញ្ញាសុវត្ថិភាពឬសញ្ញាស្តង់ដារលក្ខណៈណាសូមប្រុងប្រយ័ត្នចំពោះចំណីអាហារគ្មានអនាម័យឬគ្រឿងកំប៉ុងដែលគ្មានគុណភាពដូចជាចាច្រេះC ចាហួសការបរិច្ឆេទប្រើប្រាស់គ្មានផ្លាកសញ្ញាត្រឹមត្រូវឬក៏ខ្លាញ់បន្លំគុណភាពក្រុមការងារក៏បានណែនាំទៅដល់សិស្សានុសិស្សនៅក្នុងអនុវិទ្យាល័យបន្ថែមទៀតត្រូវតែប្រុងប្រយ័ត្នចំពោះផលិតផលផ្សំដោយសារធាតុគីមីចាដែលបានធ្វើឲ្យប៉ះពាល់ដល់សុខភាពដោយនៅក្នុងនោះគឺមានទៅលើជាតិគីមីហាមឃាត់និងធ្វើឲ្យមានពណ៌ស្រស់នឹងជាតិគីមីធ្វើឲ្យស្វិតស្រស់ឆើតតែភ្នែកសារធាតុគីមីធ្វើឲ្យសាច់ស្រស់ទុកបានយូរអំបិលគ្មានជាតិអ៊ីយ៉ូតឡាក់នឹងឡាក់ចក្រតាទាំងនេះគឺបានធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពជាទូទៅរបស់ប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរទាមទារឲ្យមានការអប់រំផ្សព្វផ្សាយដើម្បីឲ្យយល់ដឹងស៊ីជម្រៅផ្នែកគុណភាពសុខភាពនិងអនាម័យផងដែរ